អាយ៉ាមេតបរុសីតាតុស្កលថាស្ថានភាពនៅដំបងកើសិនពិតជាលំបាកខ្លាំងណាស់ មេបញ្ជាការថ្មីនៃกองទัพរុស្ស៊ីក្នុងប្រទេសអ៊ុយក្រែនបាននិយាយថាស្ថានភាពនៅក្នុងតំបន់ខឺសិនប្រែក្លាយទៅជាលំបាកខ្លាំងបំផុតពេលដែលกองកម្លាំងអ៊ុយក្រែនវាយតបតដើម្បីដណ្ដើមយកទៅវិញនៅតំបន់ភាគខាងត្បូងនិងភាគខាងកើតនៃប្រទេសលោកសេជីゾរូវីនគិនមេទ័ពអការរុស្ស៊ីដែលត្រូវបានតែងតាំងកាលពីថ្ងៃទី10ខែតុលាឲ្យដឹកនាំការលុកលុយ បាននិយាយថាស្ថានភាពនៅក្នុងតំបន់ខឺសិនគឺពិបាកខ្លាំងណាស់សម្រាប់ទាំងជនស៊ីវិលនិងទាហានរុស្ស៊ីលោកស៊ូរ៉ូវីនគិនប្រាប់តួលេខរុស្ស៊ី24ថាកងទ័ពរុស្ស៊ីនិងធានាឲ្យមានការចំលៀសប្រជាជនខឺសិនប្រកបដោយសុវត្ថិភាពសត្រូវមិនបោះបង់ការប៉ុនប៉ងវាយប្រហារលើទីតាំងទ័ពរុស្ស៊ីនោះទេ กองกําลังรัสเซียនៅក្នុងតំបន់នេះត្រូវបានវាយឲ្យបកក្រោយពី20ទៅ30គីឡូម៉ែត្រនេះរយៈពេលប្រមាណសប្ដាហ៍ចុងក្រោយហើយកំពុងតែជួបនឹងហានិភ័យនៃការឡោមពត់នៅតាមបណ្ដោយច្រាំងខាងលិចនៃទន្លេ Neper ប្រវែងប្រហែលជា2,200គីឡូម៉ែត្រដែលពុះចែកអ៊ុយក្រែនលោកซูโรวินกินបាននិយាយថាទីតាំងរបស់រុស្ស៊ីនៅក្នុងទីប្រជុំជន Khupin នឹងលីម៉ាននៅឯភ ieck ខັງកៅដោយក្រែននឹងតំបន់ភ ieck ខັງជើងខឺសិនចន្លោះពីមីកូលេទៅកាន់គ្រីជីរីចបានរងការវាយប្រហារជាបន្តបន្ទាប់ស្ថានភាពនៅក្នុងតំបន់ដែលប្រតិបត្តិការយោធាពិសេសមានភាពតានតឹងខ្លាំងណាស់គូបញ្ជាការខឺសិនគឺជាតំបន់មួយនៅក្នុងចំណោមតំបន់4របស់អ៊ុយក្រែនដែលរុស្ស៊ីកាត់បញ្ចូលជាឧបសម្ព័ន្ធនិងជាតំបន់សំខាន់បំផុតជាយុទ្ធសាស្ត្រ តំបន់នេះគ្រប់គ្រងផ្លូវគោកតែមួយគត់ទៅកាន់ឧបទ្វីបគ្រីមៀដែលរុស្ស៊ីកាន់យកនៅក្នុងឆ្នាំ2014យើងទៅមើលឯប្រទេសអ៊ីរ៉ង់ឯនោះវិញតើ drone Gamigas របស់អ៊ីរ៉ង់ដែលរុស្ស៊ីប្រើដើម្បីវាយប្រហារទីក្រុងគៀវអះអាងកម្រិតណាកាលពីដើមសប្តាហ៍នេះប្រទេសរុស្ស៊ីបានបើកការវាយលុកទៅលើអ៊ុយក្រែនសារជាថ្មីម្ដងទៀតដោយប្រើប្រាស់យន្តហោះគ្មានមនុស្សបើកគឺ drone អតិខិត Gamigas ជាហេតដែលបង្កឲ្យចលាចលនៅក្នុងទីក្រុងគៀវ អភិបាលក្រុងគីវឡោកវីតាលីអគ្លីឈីកូបាននិយាយថាសាភិវត្ថុដែលផ្គត់ផ្គង់ដោយប្រទេសអ៊ីរ៉ង់ប្រភេទ Sahed 136នេះចំនួន28គ្រឿងបានបាញ់ស្រោចលើរដ្ឋាភិបាលជាមួយនឹងរយៈចម្ងាយហោះហើរបានប្រវែង965គីឡូម៉ែត្រដ្រូនផ្ទុកគ្រឿងផ្ទុះនេះអាចហោះឆ្វាយពីលើគោលដៅបានរយៈជាច្រើនម៉ោងមុនបើកការវាយប្រហារដោយផ្ទាល់ទៅលើទីហេនសត្រូវយន្តយន្តឬអាកាសដែលបំផ្លាល់ឲ្យមានការផ្ទុះ ក៏ឡងមកអ៊ីរ៉ង់បានបដិសេធការផ្ដល់អាវុធដល់រុស្ស៊ីថ្វិបាប្រធានឆ្មាំបដិវត្តរបស់ខ្លួនបានអួតអាងអំពីការផ្ដល់សិភាពវត្តដល់ប្រទេសមហាអំណាចកម្ពុលកម្ពុលរបស់ពិភពលោកក៏ដោយខាងក្រៅនេះគឺជាលក្ខណៈពិសេសរបស់ drone Zahid 136 Gamigas <coughs> ប្រភេទអាវុធយានដែលគ្មានមនុស្សបើក UAV ដាក់ឲ្យដំណើរការតាំងពីឆ្នាំ2021ផលិតនៅក្នុងប្រទេសអ៊ីរ៉ង់ក្រុមហ៊ុនផលិត Heza ទម្ងន់199គីឡូក្រាមក្បាលក្រប36គីឡូក្រាមប្រវែង3ម៉ែត្រកន្លះប្រវែងស្លាប2.4ម៉ែត្រចម្ងាយហោះហើរ965គីឡូម៉ែត្ររយៈកម្ពស់ហោះហើរ3962អទេប៉ារមាល្បឿន193គីឡូម៉ែត្រក្នុង1ម៉ោងប្រើក្នុងប្រទេសយេម៉ែនអ៊ីរ៉ាក់និងអ៊ុយក្រែនតម្លៃ20000ដុល្លារ